ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើអាហារសម្រន់បែបងាយៗសម្រាប់ញ៉ាំលេងអញ្ចឹងបងប្អូនចាគឺដំឡូងបារាំងបំពងជាមួយនឹងម្សៅស្រួយចាដំឡូងបារាំងនេះដែរគឺយកវាមកឈូសជាសរសៃសរសៃចាប្រឡាក់ជាមួយនឹងម្សៅបំពងស្រួយចាហើយយើងមូលវាជាដុំមូលមូលយកមកបំពងឲ្យស្រួយអញ្ចឹងបងប្អូនចារួចហើយជ្រលក់ជាមួយនឹងទឹកម្ទេសក៏បានឬក៏ទឹកប៉េងប៉ោះក៏បានចារសជាតិដំឡូងបារាំងនេះគឺថាស្រួយខ្ញោកតែម្ដងបងប្អូនចាអញ្ចឹងចង់ដឹងពីរបៀបធ្វើសូមបងប្អូនកុំភ្លេចតាមដានវីដេអូនេះរហូតដល់ចប់ទាំងអស់គ្នាចាជាដំបូងហ្នឹងគឺខ្ញុំមានដំឡូងបារាំងចាដំឡូងបារាំងនេះមានទម្ងន់4ខាំបងប្អូនឬក៏400ក្រាមហ្នឹងចាយកវាទៅចិតសំបកហើយលាងទឹកឲ្យបានស្អាតជាមុនសិនចាបន្ទាប់មកចាំយកវាមកឈូសជាសរសៃសរសៃចាយើងមានកបិតឈូសអញ្ចឹងបងប្អូនចាទាញវាជាសរសៃសរសៃវែងវែងដូចដែលយើងឈូសល្ហុងឈូសអីអញ្ចឹងបងប្អូនចាបន្ទាប់ពីឈូសដំឡូងបារាំងនឹងរួចរាល់ហើយចាខ្ញុំក៏បានលាយជាមួយនឹងម្សៅចាម្សៅគឺខ្ញុំមានម្សៅបំពងស្រួយចាកញ្ចប់ពណ៌លឿងលឿងបែបនេះហ៎បងប្អូនចាហើយសម្រាប់ម្សៅនឹងដែរគឺខ្ញុំដាក់ចា4ស្លាបព្រាកំប៉ុងកំប៉ុងពេញពេញអញ្ចឹងណាចាវល់វាអញ្ចឹងហើយចាយើងលាយជាមួយនឹងម្សៅស៊ុបរ៉ូឌីបន្តិចចាហើយសម្រាប់ម្សៅនេះដែរគឺខ្ញុំអត់លាយជាមួយទឹកទេចានេះគឺជាស្លឹកខ្ទឹមបងប្អូនចាហាន់វាឲ្យល្អិតល្អិតអញ្ចឹងហើយចាចាក់ចូលទៅក្នុងហ្នឹងហើយលាយច្របល់គ្នាឲ្យបានសព្វល្អសិនចាសម្រាប់ការបំពងនេះគឺខ្ញុំអត់លាយជាមួយទឹកទេចាហើយសាច់ដំឡូងបារាំងហ្នឹងវារៀងសើមសើមតិចតិចល្មមអញ្ចឹងបងប្អូនចានៅពេលដែលយើងច្របាច់ជាមួយនឹងចាម្សៅទៅគឺវាល្មមតែម្ដងចាបន្ទាប់មកខ្ញុំក៏យកវាមកលុញជាដុំមូលមូលបងប្អូននៅពេលដែលយើងច្របាច់សពហើយយើងយកវាមកលុញជាដុំមូលមូលប៉ុនប៉ុនហ្នឹងមកណាចាបន្ទាប់ពីលុញវាជាដុំមូលមូលរួចរាល់ហើយចាយើងអាចត្រៀមយកវាទៅបំពងបានហើយចាមុននឹងបំពងហ្នឹងគឺខ្ញុំចាដាក់ខ្ទះហើយចាក់ប្រេងឆាចាកម្ដៅប្រេងឆាហ្នឹងឲ្យបានក្ដៅល្អសិនចារួចហើយបានទម្លាក់ដុំដំឡូងបារាំងដែលយើងមូលហើយហ្នឹងបងប្អូនចាទម្លាក់វាទៅបំពងឲ្យអស់ទៅណាចាឲ្យបំពងតែម្ដងហ្នឹងគឺអស់ហើយបងប្អូនចាយើងប្រែវាឲ្យបានញឹកញាប់តិចបងប្អូនចាកុំឲ្យវាខ្លោចមកខាងមកខាងអញ្ចឹងយើងប្រែទៅឲ្យវាបានឆ្អិនសព្វល្អចាយើងប្រែទៅមកទៅមកអញ្ចឹងទៅចាមួយសន្ទុះក្រោយមកវានឹងប្រែទៅជាពណ៌លឿងល្អអញ្ចឹងបងប្អូនចាមានន័យថាក្រៀមល្អហើយអញ្ចឹងយើងចាប្រែបង្វិលវាទៅមកឲ្យឆ្អិនសព្វឲ្យអស់អញ្ចឹងទៅរួចហើយយើងអាចស្រង់ចេញបានដែរបងប្អូនចាយើងស្រង់ចេញឲ្យបានអស់មកណាចាឲ្យក្លិនឡើងឈ្ងុយតែម្ដងបងប្អូនឲ្យពណ៌គឺគួរឲ្យចង់ញ៉ាំមែនតើគឺវាលឿងល្អអញ្ចឹងណាចាឥឡូវបន្ទាប់ពីបំពងឆ្អិនរួចរាល់ហើយចាយើងអាចចាភ្លក់មើលបានណាបងប្អូនចាសាច់វិញឡើងស្រួយខ្ញោកតែម្ដងចាឲ្យក្លិនឡើងឈ្ងុយចាយើងយកមកជ្រលក់ជាមួយទឹកម្ទេសបងប្អូនគឺថារសជាតិត្រូវគ្នាមែនតើចាអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយចុច Like និង Share ម្នាក់មួយផងជម្រាបលាជួបគ្នាវីដេអូក្រោយទៀត